ក្មេងៗខ្មែរអ៊ីស្លាមថ្នាក់ទី5ទំនេរពីការសិក្សាឆ្លៀតមកចាក់សំណាញ់រកថាវិការជូនឪពុកម្ដាយការពីថ្មីៗនេះយើងសង្កេតឃើញមានវីដេអូមួយដែលត្រូវបានបង្ហាញអំពីក្មេងស្រីមួយក្រុមកំពុងធ្វើសកម្មភាពយ៉ាងញាប់ដៃនៅក្នុងការចាក់សំណាញ់ដើម្បីរកចំណូលគ្រប់គ្រួសារបន្ថែមក្រោយពីទំនេរពីការសិក្សាឧបត្ថម្ភកម្មវិធីដោយ ស៊ីលីដាប្រជាធនីកាដែលលោកអ្នកជឿទុកចិត្តយ៉ាងណាមិញយោងតាមការផុសវីដេអូតាមរយៈគណៈនៃ không mùi sầm nắng phụ kế từ tủ bán prạ cầm rái chấm nút bảy bòn rìa lần này cặp bông ngầm mơ khôi khôi thạ tì bún tì pram hay năng tì bầm mùi cặp bông tai chạ sầm nắng và tòa pi tùm nê pi ca sắc xá co mà chui mà đài chạ sầm nắng hay sầm nắng mùi ban mắn mình mơ phép mình tới mơ sầm nắng mùi còn anh chạ ban mắn mùi mắn mắn lưới mắn pon bay pon hay mà ngay còn anh chạ ban mắn បងស្រីបានបន្ថែមទៀតថាក្មេងៗស្រីខ្មែរអ៊ីស្លាមពិតជាតូចតូចមែនតែនប៉ុន្តែពួកគេអាចធ្វើការចាក់សំណាញ់បានយ៉ាងស្ទាត់ជំនាញដែលអាចជំនួសដៃជើងឪពុកម្ដាយបានមួយគ្រាប្រកបទៅដោយភាពប៉ិនប្រសប់បងស្រីបានបញ្ជាក់ទៀតថាក្មេងៗទាំងអស់នោះមានទីលំនៅនៅក្នុងភូមិដូនប៉ែនឃុំបឹងស្រុកបារាយខេត្តកំពង់ធំ គួរជម្រាបថារបរចាក់សំណាញ់បងប្អូនខ្មែរអ៊ីស្លាមដែលរស់នៅតាមដងទន្លេនានាបានចាប់ប្រកបរបរនេះចាប់តាំងពីយូរយារណាស់មកហើយដើម្បីធ្វើការចិញ្ចឹមជីវិតប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយយើងសូមកោតសរសើរដោយស្មោះដោយក្មេងៗស្រីទាំងអស់នោះថ្វីត្បិតតែពួកគេនៅតូចតូចមែនប៉ុន្តែពួកគេអាចធ្វើការឆ្លៀតពេលពីការសិក្សារកលុយតាមសមត្ថភាពរបស់ពួកគេដោយពេលខ្លះ ពួកគេបានទាំងចំណាយកម្លាំងជាច្រើននៅក្នុងការជួយជ្រោមជ្រែងជីវភាពគ្រួសារផងដែរ